បើការដ្ឋានដំណើរគ្នាជាមួយនឹងស្ពានអាកាសពីរជាន់ហេតុអ្វីមិនឃើញសាងសង់តើស្ពានអាកាសកុងសំអុលហេតុអ្វីមិនដំណើរការសាងសង់ត្រូវពេលដែលស្ពានអាកាសកម្ពស់ពីរជាន់មរតកដីជោកំពុងតែសាងសង់ដំណាក់កាលទី2ក្រុងនឹងបញ្ចប់នៅឆ្នាំ2025ខាងមុខមានបងប្អូនមួយចំនួននៅមានចម្ងល់មួយពីព្រោះថានៅពេលដែលគម្រោងស្ពានអាកាសពីរជាន់បើកការដ្ឋានសាងសង់គឺមានស្ពានអាកាសរួមគ្នាមួយដែលបើកជាមួយនោះគឺស្ពានអាកាសកុងសំអុលក៏ប៉ុន្តែស្ពានអាកាសកុងសំអុលគឺមិនដំណើរការសាងសង់នោះទេដូច្នេះនៅក្នុងវីដេអូនេះខ្ញុំនឹងឆ្លើយប្រាប់ជូនបងប្អូនទាំងអស់គ្នាដោយស្ពានអាកាសកុងសំអុលគឺពុំបានសាងសង់នោះទេដោយសារតែថវិកាចំនួន10លានដុល្លារអាមេរិកដែលក្រុងនឹងសាងសង់គឺត្រូវបង្វែរទៅសាងសង់ស្ពានអាកាសផ្លួសនៅចំណុចផ្លូវ60ម៉ែត្រជាមួយនឹងផ្លូវជាតិលេខ2យ៉ាងណាមិញតកតងជាមួយនឹងស្ពានអាកាសកុងសំអុលនេះពុំទាន់បង្ហាញនៅឡើយថានឹងអាចចាប់ផ្ដើមសាងសង់នៅពេលណានោះទេស្របពេលដែលបងប្អូនជាច្រើនក៏កំពុងតែទន្ទឹងរង់ចាំដែរពីព្រោះថានៅចំណុចស្ពានអាកាសកុងសំអុលនេះគឺផ្លូវ2004ជាមួយនឹងផ្លូវសហព័ន្ធរុស្ស៊ីមានការកកស្ទះមកមានញឹកតែម្ដងដូច្នេះនេះគឺជាវីដេអូមួយដែលបង្ហាញព័ត៌មានជូនទៅកាន់បងប្អូនទាំងអស់គ្នាសម្រាប់អ្នកដែលពុំទាន់បានដឹងហើយមានបងប្អូនជាច្រើនដែលបានសាកសួរតាមខមមិននៅក្នុងវីដេអូកន្លងមកផងដែរបូរ៉េរ៉ូសផ្ដោតលើការរស់នៅគុណភាពសំណង់តម្លៃចាប់ពី 70,000 ដុល្លារឡើងទៅរួមជាមួយនឹងប្លង់រឹងស្របច្បាប់ 100% ឃើញផ្ទះចាំបង់ឃើញប្លង់ចាំផ្ដាច់ទំនាក់ទំនងតាមលេខទូរស័ព្ទ0737 00002 0953 37 0002